ម្រះល្វីងតែឆ្ងាញ់កាលពីខ្ញុំនៅក្មេងៗណាបងប្អូនហើយម៉ែស្លម្ដងម្ដងទឹកភ្នែកផងទឹកស្បោផងម៉ែបង្ខំយ៉ាងម៉េចក៏ឆ្លើយថាទេហើយក៏ឆ្ងល់ម៉ែដែរបើល្វីងម៉ងម៉ងម៉េចបានគាត់ថាឆ្ងាញ់តែឥឡូវដឹងហើយបងប្អូនថាវាឆ្ងាញ់ម៉េចរហូតដល់យកម្រះមកធ្វើជាលក់ជ្រលក់ប្រហុកជ្រលក់ទឹកគ្រឿងទាំងឆៅក៏នៅញ៉ាំបានហើយឲ្យមេដៃទៀតជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះម៉ៃ Kitchen ធ្វើខម្រះទៅផ្សារទិញម្រះ1គីឡូអស់5000រៀលបាន5ផ្លែស្លឹកខ្ទឹម500វ៉ាន់ស៊ុយ500ខ្ញី500ដែរការ៉ុតខ្ញុំអត់បានទិញទេសល់ពីថ្ងៃមុនបាទຕົកទៀតប្រកាសជាខូចហើយសាច់ខ្មៅស្រស់ប៉ុណ្ណឹង5000ម្ទេសនាងដៃអ្នកលក់ថែមឲ្យទេសាច់ជ្រូក3ជាន់កន្លះគីឡូ8000រៀលរៀបចំសម្អាតបន្លែនិងសាច់ម្រះកាត់ជា2ហើយយកដងស្លាបព្រាមកឆ្កៀលយកគ្រាប់ចេញយករបស់ផ្សេងមកឆ្កៀលក៏បានដែរបងប្អូនតែយើងឆ្កៀលអញ្ចឹងស្រួលលាងទឹកស្អាតហើយចាត់ការការ៉ុតមុនគេចិតជ្រុងជ្រុងតិចតិចយកម៉ូតចំណែកឯសាច់ជ្រូកហាន់ឲ្យល្អិតឲ្យស្ដើងដើម្បីដាក់ក្នុងម៉ាស៊ីនងាយកិនឆាប់ម៉ត់ផ្សិតខ្មៅចិតក្បាច់ខ្លះទុកសម្រាប់ដាក់ក្នុងខតែម្ដងនៅសល់ខ្លះទៀតហាន់ស្ដើងស្ដើងទុកកិនជាមួយនឹងសាច់ខ្ទឹមសខ្ទឹមក្រហមក៏ហាន់ឲ្យល្អិតល្អិតដែរបងប្អូនទុកដាក់កិនជាមួយនឹងសាច់ផងទុកបុកជាមួយនឹងគ្រឿងផងកើបដាក់ចានទុកសិនងាកមកកិនសាច់យើងឲ្យរៀងម៉ត់បន្តិចថែមផ្សិតនឹងខ្ទឹមពាក់កណ្ដាលការ៉ុតតូចតូចដែលសល់ពីចិតម៉ូតក៏ដាក់ដែរបងប្អូនថែមម្សៅស៊ុប1/3ស្លាបព្រាបាយកិនម្ដងទៀតមិនបាច់ម៉ត់ទេបើម៉ត់ខ្លាំងពេកវាខ្លាយទៅជាប្រហិតហើយសាច់នេះខ្ញុំលាយតែការ៉ុតផ្សិតនឹងខ្ទឹមទេបើបងប្អូនចូលចិត្តមីសួរដាក់ថែមក៏បានយកម្រះដែលយើងឆ្កៀលហើយមកញាត់សាច់ចូលរបៀបញាត់យកស្លាបព្រាឆ្កឹះសាច់ញាត់អញ្ចឹងក៏បានដែរបងប្អូនតែបើស្រួលឆ្កឹះសាច់ដាក់ហើយយកដងស្លាបព្រាឬក៏ដងសមរុញបន្ថែមញាត់សាច់ហើយរៀបដាក់ក្នុងឆ្នាំងតែម្ដងបងប្អូនម្រះ1គីឡូសាច់ជ្រូកកន្លះគីឡូគឺល្មមអត់សល់សាច់ទេយកផ្សិតនិងការ៉ុតមករៀបដាក់ពីលើដែរបន្លែទាំងពីរមុខនេះដាក់ក៏បានមិនដាក់ក៏បានតាមដែលយើងមានតាមដែលយើងចូលចិត្តម្ទេសហលខ្ញុំដាក់ទាំងតងដាក់បែបនេះវាអត់ហលទេបងប្អូនក្រែងលោមានអ្នកដែលចង់ញ៉ាំហលឲ្យគេញិចទៅរៀបចំរួចហើយទុកសិនយកដើមខ្ទឹមមកកាត់ជា2ខាងស្លឹកហាន់ល្អិតល្អិតដាក់កូនចានផ្សេងគល់ក៏ហាន់ល្អិតល្អិតដែរបងប្អូនទុកបុកវ៉ាន់ស៊ុយកាត់ជា2ហាន់ស្លឹកដាក់ជាមួយនឹងស្លឹកខ្ទឹមចំណែកឯគល់ហាន់ល្អិតល្អិតទុកបុកដែរខ្ញីហាន់ដាក់តែបន្តិចបន្តួចបានហើយព្រោះអីយើងត្រូវការយកតែក្លិនទេម្រេចក្របបុកឲ្យម៉ត់ដាក់ខ្ទឹមសខ្ទឹមក្រហមគល់វ៉ាន់ស៊ុយហើយនឹងខ្ញីចូលបុកឲ្យរៀងម៉ត់ហើយទើបដាក់ខ្ទះឲ្យក្តៅចាក់ប្រេងឆាចូលតិចតួចស្ករត្នោតមួយស្លាបព្រាបាយប្រហែលជាកន្លះខាំដួសគ្រឿងដែលបុកហើយដាក់ចូលរំលីងចុះឡើងឲ្យឡើងឈ្ងុយទើបថែមម្សៅស៊ុបអំបិលទឹកត្រីរំលីងឲ្យរលាយអស់ទើបថែមទឹកប្រហែលជាកន្លះលីត្រទៀតពុះសពហើយលើកចាក់ចូលទៅក្នុងឆ្នាំងម្រះដែលយើងបានរៀបចំហើយនោះលើកដាក់លើភ្លើងរំងាស់ឲ្យរីងទឹកហើយថែមទឹកឲ្យរៀងច្រើនដែរក្បែរនឹងលិចបន្លែរំងាស់ទៀតបងប្អូនរហូតដល់រីងទឹកល្មមដែលយើងចង់បានហើយភ្លក់មើលថែមរសជាតិដែលខ្វះខាតរួចហើយថែមទឹកទៀតរំងាស់ថែមទឹករំងាស់ថែមទឹករហូតដល់ម្រះនឹងសាច់ជ្រូកផុយជាតិល្វីងក៏នៅតិចតួចដែររសជាតិឡើងឆ្ងាញ់បិទភ្លើងដួសដាក់ចានជាការស្រេចឈ្ងុយណាស់បងប្អូនបើរយៈពេលរំងាស់វិញណាបងប្អូនប្រហែលជា3ម៉ោងឯណោះខម្រះនេះបងប្អូនបើយើងយកមកញ៉ាំភ្លាមៗអត់សូវឆ្ងាញ់ទេតែបើទុកមួយយប់ងុំល្អឆ្ងាញ់ណាស់ជាតិមងសម្រាប់អ្នកចូលចិត្តញ៉ាំម្រះបើខ្លះសេទុកឲ្យត្រជាក់ទៀតរឹតតែឆ្ងាញ់សម្រាប់ខ្ញុំអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់កុំភ្លេចណាជួយ Like ជួយ Share ចំពោះអ្នកថ្មីកុំភ្លេចជួយចុច Follow Page My Kitchen ម្នាក់មួយផងខ្ញុំនឹងមានវីដេអូថ្មីៗប្លែកៗបន្តបន្ទាប់ទៀតដែលអធិប្បាយពីការធ្វើម្ហូបនិងការដើរកម្សាន្តតាមរមណីយដ្ឋាននានាអរគុណជម្រាបលា